លោកអ្នកនាងជាទីមេត្រីសម័យប្រឡងបាក់ដប់ឆ្នាំ2024នៅព្រឹកថ្ងៃដំបូងទី8ខែតុលានេះអនុរាម្នាក់ត្រូវបាត់ប្រាក់ពីទូនីតិភ្លាមៗក្រោយការប្រព្រឹត្តខុសនៅវិន័យយោងតាមទំព័រ Facebook របស់អង្គភាពប្រឆាំងអំពើពុករលួយបានឲ្យដឹងថាមានមន្ត្រីអនុរាម្នាក់ត្រូវបានផ្អាកពីទូនីតិប្រព្រឹត្តខុសនឹងវិន័យប្រភពព័ត៌មានបានឲ្យដឹងថានៅវេលាម៉ោងប្រមាណជា 8:10 នាទីព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2024មន្ត្រីអនុរាដែលមានវ័យ52ឆ្នាំរូបនេះបានយកទូរស័ព្ទជាប់ខ្លួនចូលបន្ទប់ប្រឡងនិងបានចេញទៅនិយាយទូរស័ព្ទនៅបន្ទប់ទឹកពេលកូនទូរស័ព្ទមកមន្ត្រីអនុរារូបនោះបម្រើការនៅមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនរតាដែលស្ថិតនៅក្នុងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលចំណាត់ការចំពោះការប្រព្រឹត្តខុសវិន័យនេះប្រធានមណ្ឌលបានសម្រេចផ្អាកទូនាទីពីអនុរាមកនៅគណៈកម្មការកណ្ដាលវិញកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា